ហើយបើប្រើពេលវេលា 3-4 ម៉ោងហើយมันងើបសោះអាហ្នឹងយើងមិនខំទៀតទេបាទឥឡូវខ្ញុំសាកជាមួយពូភ្លើងបានហ្នឹងហើយបានហើយតែកម្លាំងវាមិនទាន់បាន 100% ទេបាទជំរាបសួរបងអូនជំរាបសួរណងថ្ងៃនេះចង់មកធ្វើវីដេអូណងអឺពាក់ព័ន្ធពីជួសជុលអាគុយមួយនេះណងបងអូនជួសជុលអាគុយមួយនេះគឺវាចាស់បងអូនអាគុយនេះមិនមែនអាគុយចាស់គេប្រើទេណាណងអាគុយថ្មីខ្ញុំបានមកច្រើនគ្រាប់ដែរមកពីឃ្លាំងម៉ូតូពូគេទិញមកច្រើនអញ្ចឹងទៅទាំងឡាំងអញ្ចឹងទៅគេក៏ទុកផ្លាស់ម៉ូតូឲ្យម៉ួយគេអីអញ្ចឹងណាហើយតែអញ្ចឹងគេទុកយូរទៅវាអស់អាយុវាអត់មានភ្លើងសាអត់ចូលសោះអីសោះហ្នឹងហើយហើយខ្ញុំចង់ដឹងថាមកបាញ់ជាមួយម៉ាស៊ីនមួយនេះតើវាបានវិញប្រហែលភាគរយហ្នឹងហើយគឺវាអញ្ចែបងប្អូនខ្ញុំចង់និយាយពីក្បួនជួសជុលអាគុយណាជាទូទៅបើថាអាគុយយើងកំពុងតែប្រើការហើយភ្លើងវាសាទៅវាអត់ចង់កាន់ភ្លើងអាហ្នឹងវាជួសជុលងាយជាងតែអាប្រភេទថ្មីហើយទុកចោលហ្នឹងគឺចង់និយាយថាគឺវាស្ងួតដោយខ្លួនឯងហ្នឹងហើយវាស្ងួតដោយស្វ័យប្រវត្តិហ្មងវាអស់អាយុរបស់វាថ្មីបងអូនថ្មីតេងហ្មងហ្នឹងបាទទុកដកវាស្រោមមិញមានមកច្រើនគ្រាប់ហ្នឹងហើយឥឡូវចង់មកចែកម្លែកវីដេអូនឹងការជួសជុលវាហ្នឹងហើយអូខេហ្នឹងហើយឥឡូវខ្ញុំចង់និយាយជាមួយអំពីម៉ាស៊ីនប្រភេទនេះដែលគេមានលក់ទៅតាមទីផ្សារហ្នឹងហើយតែចង់និយាយថាគេប្រាប់ថាជួសជុលអាគុយបានដែរហើយខ្ញុំចង់ឆ្ងល់ថាម៉ាស៊ីនជួសជុលអាគុយគេបំពាក់ឧបករណ៍មកច្រើនណាស់ដើម្បីកត្រាក់អាគុយដើម្បីបាញ់ឲ្យអាគុយហ្នឹងជ្រុះស្នឹមហើយនឹងមានជាតិជាចរន្តភ្លើងចាប់នៅក្នុងផ្លាកវិញអាគុយកាលណាដូចខ្ញុំនិយាយមិនអញ្ចឹងអាគុយកាលណាបើថាយើងយកប្រើការអាហ្នឹងវាផ្លាកវាទទួលភ្លើងហើយហើយតែអញ្ចឹងការជួសជុលវាក៏ងាយជាងតែអានេះផលិតមករួចមកទុកចោលគឺផ្លាកចង់និយាយថាផ្លាកវាស្វិតហ្នឹងវាស្វិតបញ្ចូលភ្លើងទៅអត់ចូលទេហ្នឹងហើយហើយមានបងប្អូនយើងខ្លះសួរថាម៉ាស៊ីនប្រភេទនេះវាជួសជុលអាគុយបានដែរគេសួរថាឃើញគេផ្សាយថាវាជួសជុលអាគុយបានល្អណាស់ហើយតែអញ្ចឹងខ្ញុំក៏មានដែរខ្ញុំមិនទាន់ដឹងថាវាជួសជុលប្រភេទម៉េចបើថាសាអាគុយវាសាបានដល់អាគុយដែលមានភ្លើងអាគុយដែលថាយើងប្រើទៅភ្លើងវាអស់ទៅយើងសាបានហើយបើថាអាគុយប្រភេទងាប់អញ្ចេះវាស្ងួតចង់និយាយថាខ្ញុំបានតេស្តជាមួយម៉ាស៊ីនវាស់ CCA ត្រុសមិនគឺវាអត់ធ្វើការតែម្ដងហ្នឹងហើយអត់ធ្វើការតែម្ដងចាប់ត្រង់និយាយថាវាប្រើអត់បានណានេះមានទៅពីណានឹងហើយហើយតែអញ្ចឹងម៉ាស៊ីនប្រភេទនេះសាអត់បានទេឥឡូវខ្ញុំមកតេស្តអំពូលឲ្យមើលទៀតអំពូលម៉ូតូបាទអំពូលម៉ូតូតែម្ដង
ហ្នឹងហើយតេមានមកពីណាតេស្អាតណាស់មានភ្លើងមកពីណានេះហើយតែអញ្ចឹងខ្ញុំធ្វើចែកខ្ញុំសាកបញ្ចូលជាមួយម៉ាស៊ីននេះសាកមើលហ្នឹងហើយដែលគេថាប្រើបានប្រើបាននោះណាហ្នឹងជុះជុលបានខ្ញុំដកភ្លើងសិនបាទសិនឡើងហើយអូខេ13វ៉ុលជាងចាប់បូកបូកដកដកទៅហើយដឹងបងវាអត់ស្គាល់អាគុយទេវាប្រាប់ថាហ្វូលគឺអាគុយប្រភេទនេះជាទូទៅយើងយកម៉ាស៊ីនប្រភេទណាទៅសាកក៏ចូលដែរបាទបងប្អូនអានេះនិយាយតាមត្រង់តែម្ដងយើងសាកម៉ាស៊ីនប្រភេទណាក៏ចូលដែរព្រោះវាអត់មានចរន្តសោះប្រៀបធៀបយើងដូចយើងតាគៀបជាមួយគល់ឈើហ្នឹងហើយសាកគល់ឈើឲ្យមានភ្លើងហ្នឹងបាទនិយាយអស់ទៅណាបាទយើងធ្វើមិនក៏ដែរអត់មានទេម៉ាស៊ីនពួកនេះវាត្រូវការចរន្តពីអាគុយម៉ាស៊ីនចង់និយាយថាអាគុយមានភ្លើងហ្នឹងហើយហើយមួយទៀតអាគុយខូចខ្លះដែលអាគុយយើងប្រើហ្នឹងខូចហ្នឹងយើងសាកភ្លើងសាកទៅដំបូងហ្នឹងពុញ12 13វ៉ុលហើយហើយតែអញ្ចឹងតែពេលដោះតាគៀបប្រឡែងមកផ្លែតមកភ្លើងនៅសល់តែ10វ៉ុលឬ11វ៉ុលអាហ្នឹងគេហៅថាអាគុយខូចមិនមែនតែឃើញ10វ៉ុលហ្នឹងពោះវ៉ុលអាគុយវាវែងមែនតែការប្រើកាសរបស់វាវ៉ុលរបស់វាចង់និយាយថាវាមាន10វ៉ុលអូអាគុយនៅ10វ៉ុលខ្វះតែ2វ៉ុលទៀតហ្នឹង12វ៉ុលហើយហ្នឹងអាគុយគុណភាពនឹងពោះមិនមែនទេបងប្អូនក៏បួនអាគុយភ្លើងអស់ចរន្តវាអស់ពីខ្លួនហើយវ៉ុលវានៅ10វ៉ុលជិត11វ៉ុលហ្នឹងហើយអ្នកខ្លះអត់ដឹងថាប្រើតល្អស់នៅ00វ៉ុលអីអត់បានទេគឺវាអស់ហើយហ្នឹងហើយហើយមិញនិយាយថាអាគុយពេលយើងសាកទៅ13វ៉ុលប្រឡែងមកផ្លែតនៅសល់10វ៉ុលវិញចង់និយាយថាអាគុយនឹងវាខូចវាអត់កាន់ភ្លើងហើយតែអញ្ចឹងយើងប្រើម៉ាស៊ីនពួកនេះបាញ់ទៅអាគុយនឹងមានឱកាសរស់ឡើងវិញ 90% 80 90% អាហ្នឹងចំពោះអាគុយដែលថាយើងកំពុងតែប្រើហើយវាខ្សោយកម្លាំងវាខ្សោយវាកាន់វាអត់កាន់ភ្លើងហើយវាចង់ខ្សោយវាចង់ខូចតែចំពោះអាគុយនេះពិបាកធ្វើមានបងប្អូនតេជជនយើងភ្ញៀវដែលគាត់ទិញម៉ាស៊ីនជួសជុលអាគុយខ្ញុំនេះគាត់ថាចាប់ទៅវ៉ុលអត់ឡើងសោះម៉ាស៊ីនអត់មានចរន្តអំពែអត់ឡើងសោះយើងមួលតែបន្តិចទៅវ៉ុលលោទៅដល់50 60វ៉ុលចង់និយាយថាអាគុយវាអត់មានអីទុកខ្លួនឯងហ្នឹងវាឆ្លាស់អស់លីងហើយចរន្តវាអត់មានដើរចូលគ្នាពីបន្ទប់មួយទៅបន្ទប់មួយផងហ្នឹងវាដាច់គេហៅថាដាច់ចរន្តណាបងប្អូនហៅដាច់ចរន្តដាច់មិនមែនដាច់ដូចដាច់ខ្សែភ្លើងដាច់មិនមែនទេគឺវាស្ងួតផ្លាកវាស្ងួតផ្លាកវាគេហៅផ្លាកវាតាន់ផ្លាកវាចង់និយាយមិនអាចផ្លាកវាលេងស្គាល់គ្នាណាផ្លាកបោកផ្លាកដកហ្នឹងគឺនៅជាមួយគ្នាហ្នឹងវាកោវាស្ងួតអស់លីងហ្នឹងហើយបាទពិបាកនិយាយហ្នឹងហើយឥឡូវចង់មកអធិប្បាយពីរឿងថាម៉ាស៊ីននេះជួចជួអាគុយខ្ញុំនៅឆ្ងល់បាទឆ្ងល់ខ្ញុំប្រើមកយូរហើយដែរតែមិនទាន់ឃើញចំណុចណាមួយដែលជុះជុលខំណាស់មានត្រឹមតែយើងចុចបូតុងមួយនេះណាតែពេលយើងសាកទៅវាអត់ឡើងទេវាហ្វូលតែម្ដងហើយបើសិនណាឈប់កាមេរ៉ាចាំណាវាហ្វូល
ហើយបើសិនណាវាមានពូតុងមួយពូតុងនេះគេថាពូតុងជុះជុលហើយតែយើងចុចទៅនេះវាឡើងរូបអឺសោឲ្យមើលហ្នឹងហ្នឹងគឺវាកត្រាក់ភ្លើងបានវាបាញ់ភ្លើងវាបាញ់ជឹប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 តាអគុយវាបានតែកត្រាក់តែប៉ុណ្ណឹងទេបានគឺបានប្រហែលគឺអត់ហើយនេះ full ទៀតហើយនេះវាអត់ទទួលទេអគុយនេះអត់ទទួលចរន្តទេតែតែអញ្ចឹងឥឡូវខ្ញុំមកចូលរឿងម៉ាស៊ីននេះម្ដងណាយកវាចុះសិនឲ្យមើលនេះខ្ញុំមកចាប់ម៉ាស៊ីននេះឲ្យមើលហើយខ្ញុំនឹងប្រាប់ក្បួនជួសជុលប្រភេទអគុយផ្លាកស្ងួតផ្លាកដកដាក់ខ្សែសិនអញ្ចឹងបើថាម៉ាស៊ីនអីក៏ជួសជុលបានទូទៅក៏នៅសាកភ្លើងបញ្ចូលទេផ្ញើភ្លើងទេអញ្ចឹងវាមានម៉ាស៊ីនជួសជុលអគុយមកទៅអីមិនអញ្ចឹងបងប្អូនខ្សែភ្លើងខ្ញុំដាក់មកក្រោយចុះទៀតខាងបោកហើយខ្ញុំដើមសិនបើសិនមូលលៀនទម្លាក់មកអស់ហ្នឹងហើយហើយយើងក៏ទៀតទៅពីថាអគុយនេះអត់មានភ្លើងទេហ្នឹងហើយហើយយើងតម្លើងមកចាំសង្កេតមើលបងអូនអានារៀបចំចាប់ទៅលើយកដៃទៅឆោតវាយើងតម្លើងមកបន្តិចមកបាទតើ20វ៉ុល20ជាងវ៉ុលបាទហ្នឹងហើយហើយជុលមិនកើណាហើយបងប្អូនយើងប្រាប់ថាដាក់ទៅអឺជុលអត់ឡើងសោះអំពីអត់ឡើងសោះបងមកពីអីវិញអីចេះចោះណាបាទហ្នឹងហើយហើយបើថាបងប្អូនជួបអក្សរៈហ្នឹងជួបអក្សរៈហ្នឹងអឺឥឡូវគាត់ណាបាញ់តិចទៅបានមក7វ៉ុលហើយមិនមានន័យថា7វ៉ុលហ្នឹងអគុយវាល្អមែនណាបាទយើងស្រីអគុយយើងដឹងអគុយមួយនេះប៉ុន្មានវ៉ុលយើងវាយ12វ៉ុលតពេញរបស់វា13វ៉ុលឬក្រំ13វ៉ុលតិចតួចហើយតែអញ្ចឹងយើងដាក់ម៉ាស៊ីននេះនោះគាត់តែមួយបន្តិចលោតទៅណានេះឈប់នឹងចិត្តនេះឲ្យវាឈប់សិនបាទឥឡូវមួយទៅដល់18វ៉ុលយកនឹងណាហ្នឹងហើយឥឡូវខ្ញុំដាក់ភ្លើងនឹងថា14 15វ៉ុលចុះណ៎ណ៎លោតទៅដល់20ជាងវ៉ុលទៀតហើយគឺអគុយវាអត់វាទប់ចរន្តអត់នឹងបាទខ្ញុំដាក់14វ៉ុលហើយអំពែនឹងឡើងតែអំពែអត់ឡើងមានន័យថាវាអត់ទាន់មានចរន្តក្នុងខ្លួនទេអត់មានចរន្តទប់រុញច្រានអំពែមកវិញណាមិនចូលអត់ឡើងទេហើយតែអញ្ចឹងយើងងាស់ប្រឡែងប៉ុណ្ណេះសិនបាទប្រឡែងអញ្ចឹងនឹងហើយហើយយើងសង្កេតទៅពេលយើងប្រឡែងហ្នឹងទៅភ្លើងវ៉ុលវាចិត្តតែធ្លាក់ឥឡូវនៅសល់12វ៉ុលមិញខ្ញុំដាក់14វ៉ុលសល់12វ៉ុលហើយហើយ12វ៉ុលវាស្មើនឹងអគុយមកណាតែវាស្មើនឹងអគុយយើងតម្លើងមកទៀតអញ្ចឹងមានន័យថាអគុយនឹងវាទទួលបានហើយ
បាទអាគុយខ្លះឆឹងតែម្ដងតែអំពីអត់មានទេតលតាអាគុយហ្នឹងមានកម្លាំងរុញច្រានមកទៅអំពីឡើងហើយអញ្ចឹងមានន័យថាវាវល់កណ្ដាលទេឥឡូវខ្ញុំដាក់13វល់ហ្នឹងដាក់13វល់ក៏នៅតែប្រហាក់ប្រហែលដើមមានដែរវាចូលក៏ហាងយឺតដែរតែអញ្ចឹងយើងក៏បខំយើងប្រឡែងវាចាំមើលវាផងអាគុយប្រភេទនេះយើងត្រូវយកចិត្តទុកដាក់វាមែនតើកុំចោលវាហើយយើងសង្កេតមើលវល់តើនេះវាធ្លាក់មកឬធ្លាក់មក12វ៉ល់វិញនិយាយទៅវាចាប់តែធ្លាក់មកធ្លាក់មកយើងប្រហែលតាមទៀតយើងប្រហែលតាមទៀតតលតែម្ជុលនេះចាប់ដើមឡើងតលតែម្ជុលចាប់ដើមឡើងមកម្ដងមកពីអពីអំពីចាប់ដើមយើងចាប់ដើមមានសំខាន់ហើយហើយបាទម្ជុលឡើងឥឡូវធ្លាក់មក12វ៉ល់ទៀតហើយណាអញ្ចឹងយើងប្រហែលទៀតមានន័យថាភ្លើងកំពុងតែទៅហើយបាទខ្ញុំដាក់អឺរបបវាលោតរហូតមិនដាក់14អាចាំមក13ទៀតតែដែរយើងសង្កេតវាយើងប្រហែលតាមវារហូតចិត្តប្រហែលវាធ្លាក់យើងប្រហែលធ្លាក់ប្រហែលតែក៏ប្រហែលឲ្យលើសគឺ14 15វ៉ល់ណាបើវាធ្លាក់មកអញ្ចឹងទៅយើងប្រហែលចាំវាដល់12វ៉ល់ចឹងពួកយើងដឹងថាអាគុយហ្នឹង12វ៉ល់ហើយចាំវាធ្លាក់មកចិត្តដល់12វ៉ល់ហ្នឹងទៅយើងប្រហែលឲ្យទៅ14វ៉ល់ទៀតតែយូរយូរយូរទៅប្រើពេលវេលាម៉ោងពីម៉ោងទៅទៅជួលចាប់ដើមឡើងតាមជួលចាប់ដើមចាប់ដើមឡើងហើយចឹងយើងមានសង្ឃឹមហើយមានន័យថាវាចាប់ដើមមានកម្លាំងហើយអាគុយហ្នឹងអញ្ចឹងយើងចេះធ្វើវាចេះតែងាស់ចោលចឹងបាទហើយយើងចិត្តយើងចិត្តអឲ្យតែអញ្ចឹងយើងអត់ដឹងថាកត្រាអញ្ញាមិនជួលវាអត់ដើរផងណាអញ្ចឹងយើងចិត្តអាពូតងនេះឲ្យជាប់អញ្ចឹងទៅកុំអោយតួលេខវារត់ហ៎ចែកជាប់នឹងបាត់ចរន្តញាក់ញីហ្នឹងហើយឥឡូវប្រភេទថាយើងម៉ួយភ្លើងអោយវាសិនហើយចាំតែអំជួលវាងើបហើយអាហ្នឹងចាប់ដើមតំជួលងើបមកយើងឃើញតែពេលវាធ្វើការវាញាក់វាញីហ្នឹងយើងឃើញជួលវាដែរណាហើយយើងចាំយើងប្រើបាញ់ញាក់ញីទៅហើយបើថាម៉ាស៊ីនអាសេរីទូទៅដែលខ្ញុំលក់ច្រើនហ្នឹងគឺវាមានវូលីនត្រេបងវាញាក់ហើយនឹងញីនឹងយើងបាត់ឲ្យអស់សិនយើងម៉ួយភ្លើងទៅឲ្យវាសិនអាគុយប្រភេទនេះណាអាគុយប្រភេទទុកចោលហើយភ្លើងស្ងួតនេះផ្លាកស្ងួតនេះហ្នឹងហើយហើយអំពីអត់ឡើងទេយើងទុកចេះទុកហ្នឹងហើយហើយយើងក៏បខំភ្លើងចាំមើលវល់វាធ្លាក់យើងប្រហែលឥឡូវវាធ្លាក់ហាងយឺតបន្តិចពោះខ្ញុំវានៅមក13ហើយវាជិតវាជិតមកខ្ទង់កម្រិតរបស់វា12ហើយនឹងអញ្ចឹងវាឡើងយឺតបន្តិចយើងបន្ថែមបន្តិចទៀតទៅបាទ14 15វ៉ល់ក៏បានដែរហើយចឹងទៅវាធ្លាក់ហាងលឿនវិញណាមិនសល់13ទៀតហ៎ទេហើយចឹងថាអាគុយហ្នឹងមកពេញហ្នឹងគឺ13វ៉ល់12 13វ៉ល់ហើយដូចចឹងទៅស្មត់តែវានៅលេខ13វ៉ល់អញ្ចឹងគឺវាអត់ចូលទៅទេយកទៅទៀតយើងប្រហែលមកឲ្យលើសពីវ៉ល់អាគុយបន្តិចទៅបាទឥឡូវខ្ញុំដាក់15 14ទៅមើលចាស់មកទៀតទៅចាស់មកយើងប្រហែលទៀតចាស់មកប្រហែលទៀតណា13ទៀតហ៎ដូចចឹងយើងត្រូវសង្កេតវារហូតអូខេខ្ញុំធ្វើការខ្ញុំអត់ផ្ដាច់វីដេអូទេខ្ញុំធ្វើការសាកវិញចឹងហ្នឹងហើយហើយខ្ញុំខាវីដេអូឲ្យលឿនបន្តិចព្រោះខ្ញុំចាក់ចាំតម្លើងវារហូតអញ្ចឹងឯងបាទThank you.
ខេបងប្អូនអូខេអូខេហ្នឹងហើយខ្ញុំបានប្រើពេលវេលាមកអប្រហែលជា1ម៉ោងបាទ1ម៉ោងជាងហ្នឹងហើយឥឡូវខ្ញុំសាកឆែកវាមើលបាទប្រើពេលវេលាអស់មកជាង1ម៉ោងឥឡូវឃើញថាអុយអ្នកភ្លើងវាបាន9វ៉ុលហ្នឹងហើយ9វ៉ុល8វ៉ុលជាងអូខេពេលយើងបទូបាត់វ៉ូលីមអស់ចឹងទៅវាឡើងវ៉ុលអុយ8វ៉ុលជាង9វ៉ុលបាទឥឡូវយើងមកតេសនឹងឯង CCA តេសបានសាកមើលតេសបាននៅនឹងឯងចាប់ដើមតេសបានហើយបងប្អូនចាប់លីតើមក1អានេះ CCA C ដៃ scan សិន scan up បានអូមវាឡើង200អូមអាមើល wall វា 8.3 នោះអា 8.3 wall អូមវា200អូមអញ្ចឹងអាគុយប្រភេទនេះអូមវាព្រម5អូម6អូមទេតែអញ្ចឹងយើងត្រូវងាស់យូរទៀតនោះហើយឥឡូវ wallវ៉ល 8.3 វ៉លហើយ CCA 9 CCA ភាគរយវា1ភាគរយអូខេខ្ញុំងាស់បន្តទៀតចោលប្រហែលជា2ម៉ោងអីទៀតចុះហើយខ្ញុំចាប់វាសិនអូខេតម្លើងទៀតបាទដាក់15ទីជុលជុលអត់តន់កើប៉ុណ្ណឹងវាអត់មានអំពេវាអត់មានកម្លាំងក្នុងហ្នឹងគាត់ហើយយើងកៅវាសិនអាយើងម៉ួយភ្លើងឲ្យវាសិនបាទដូចបញ្ជាក់ខាងលើហ្នឹងហើយតើជុលអត់តន់ឡើងយើងចុចញាក់ញីអត់តន់បានព្រោះយើងចុចទៅយើងមើលអត់ឃើញដែរមើលចុចអត់តន់បានទេអូខេបងប្អូនខ្ញុំបិទវីដេអូអឺភាសាទៀតហ្នឹងហើយចាំមើលប្រហែលជា1ម៉ោង2ម៉ោងទៀតយើងចាំមកមើលទាំងអស់គ្នាបាទបាទបងប្អូនបាទជំរាបសួរសាថ្មីបាទសួស្តីសាថ្មីឥឡូវប្រើពេលវេលាទាំងអស់បាទតាំងពីចាប់ដើមមកហ្នឹងហើយ4ម៉ោងជាងបងប្អូន4ម៉ោងជាងហ្នឹងហើយ4ម៉ោងជាងហើយឃើញថាអាគុយមកជុលងើបហើយជុលវិញងើបមកហើយបងប្អូនហើយអញ្ចឹងក្នុងការចំណាយពេលវេលាជុះជុលវានេះបើគិតថាវាប្រងនឹងប្រើបានវិញគឺវាចំណាញ់យើងបាទហ្នឹងហើយយើងសុខចិត្តអឺផ្លាស់ប្ដូរពេលវេលាដើម្បីយើងយកវាទៅប្រើមួយឆ្នាំទៅមួយឆ្នាំជាងបានហើយតែអញ្ចឹងយើងសុខចិត្តខោពេលវេលា3-4ម៉ោងឬក៏5ម៉ោងអីហ្នឹងជាយាមហើយសួរថា4-5ម៉ោងវាស៊ីភ្លើងច្រើនដែរវាស៊ីអត់ច្រើនទេពួកអំពែវាអំពែគឺជាតួប្រាប់ថាវាស៊ីភ្លើងប្រមាណនឹងការសាកវាហ្នឹងហើយយើងបដូរមកនឹងការយើងយកទៅប្រើការហ្នឹងគឺចង់និយាយថាវាបានហ្នឹងហើយវាស័ក្តិសមយើងបដូរពេលវេលាឲ្យវាហ្នឹងហើយយើងយកទៅប្រើការបានមួយឆ្នាំជាងទៀត
ឥឡូវបាទឥឡូវខ្ញុំដាក់នៅកន្ទង់16វ៉លបាទនៅឃើញណា16វ៉លខ្ញុំចូលបានឡើងមកហើយតែអញ្ចឹងយើងចុចញាក់បានបាទចុចញាក់អើចុចនេះឲ្យបានខ្ញុំចុចរើសស្ទេតមកសិនបាទឃើញតែចូលទៅធ្វើការហើយបាទតម្លើងមក16វ៉លបាទហើយអញ្ចឹងយើងមានសង្ឃឹមហើយបងយើងមានសង្ឃឹមហើយអូខេខ្ញុំបတ်សិនបាទខ្ញុំបတ်សិនខ្ញុំមកតេស្តអំពូលភ្លើងហើយនឹងតេស្ត CCA ឲ្យមើលខ្ញុំគួយចាំវា4ម៉ោងហ្នឹងហើយតែមិនមែនថានឹងគួយចាំវាតែម្យ៉ាងទេខ្ញុំចាញ់ទៅក្រៅទៅអីដែរហើយចាំមកឃើញថាវ៉ុលធ្លាក់យើងបន្ថែមតម្លើងវ៉ុលតិចទៅឃើញធ្លាក់យើងតម្លើងតាមនេះទៅអូខេឥឡូវយើងមកឆែកទាំងអស់គ្នាអ៊ីនទ័រ1អ៊ីនទ័រ1ទៀតអ៊ីនទ័រ1ទៀតទៅបាទឡើងបងប្អូនដំបងអូមវា200អូមមែនតែឥឡូវនៅសល់53អូមហើយហើយតែអញ្ចឹងយើងមកងាស់បន្ថែមទៀតប្រហែលជា1ម៉ោង2ម៉ោងទៀតយើងមិនខំទេណាអាគួយថ្មីផងថ្មីតែយូរឆ្នាំហើយតែនងគេទុកមកពី3ឆ្នាំតែគឺអត់ឆ្លងកាត់ការប្រើការទេតែយើងធ្វើមកបានប៉ុណ្ណេះគឺមានន័យថាមានសង្ឃឹមហើយបាទឥឡូវអូមនៅសល់53.5 វ៉ុល12វ៉ុល7.9វ៉ុលវាប្រាក់ខាង 100% ហើយតែមិនទាន់ទេយើងមើល CCA សិនចាស់មួយមួយទៀត CCA 58 CCA អាគុយនេះខ្ញុំថាມັນដល់100 CCA ទេវាប្រហាក់ប្រហែល80អីនឹងអី CCA ក៏វាប្រាប់ថា100%ដែរតែមិនទាន់ទេមិនទាន់ល្អមែនទែនទេពុះវ៉ុលវា12វ៉ុលជាងក៏វាប្រាប់100%សំខាន់យើងមើលអូមវាអូមដរាបណាអូមវាអត់ទាន់ធ្លាក់ច្រើនពុះអូមវានៅសល់តែ20%ហ្នឹងនៅបានទៅ20%ហើយតែអញ្ចឹងយើងងាស់ទៅមកឲ្យបាន 100% ទាំងអូមទាំងវ៉ុលទាំង CCA អាហ្នឹងគឺយើងប្រាប់បានណាអេបានហើយហើយបើប្រើពេលវេលា 3-4 ម៉ោងហើយมันងើបសោះអាហ្នឹងយើងមិនខំទៀតទេបាទឥឡូវខ្ញុំសាកជាមួយពូភ្លើងបានហ្នឹងហើយបានហើយតែកម្លាំងវាមិនទាន់បាន 100% ទេហ្នឹងហើយធ្វើអូមឲ្យចុះបន្តិចទៀតនេះគឺឥឡូវខ្ញុំយកខាងណាពុះគ្នាមកបាទខាងខ្សែខ្មៅចុះខ្មៅនឹងជាប់នៅគែមពីពូលអញ្ចឹងយកគែមមកចុចលើក្បាលអគុយទៅបាទបាទបងប្អូនឥឡូវធ្វើអញ្ចឹងខ្ញុំសុំបញ្ចប់វីដេអូតែត្រឹមនេះតែម្ដងណាហ្នឹងហើយតែខ្ញុំត្រូវធ្វើវាតទៀតតែខ្ញុំសុំបិទវីដេអូសិនព្រោះវីដេអូវាកាន់តែវែងឆ្ងាយទៅណ៎ហើយខ្ញុំនឹងបញ្ចូលវាបន្ថែមបាទខ្ញុំបើក12វ៉ុលបាទភ្លើងអាគុយនេះ12វ៉ុលគួរយើងបិទវីលីនមកឃើញថាអាគុយវាប្រាប់មកនៅលើត្រង់នេះឥឡូវខ្ញុំងាស់វាបន្តខ្ញុំបើកញាក់បាទខ្ញុំដាក់ទៅ14 15វ៉ុលចុះពួកវាមានកម្លាំងមកហើយតែមានកម្លាំងបញ្ចូលវាឡើងហើយមានកម្លាំងរុញច្រានមក
ម្ជុលគឺម្ជុលហ្នឹងវាសំដែងអំពីរបស់អាគុយណាហ្នឹងហើយហើយម៉ាស៊ីនវាបាញ់ទៅហ្នឹងតើឡើយមានការទប់ទល់បើម៉ាស៊ីនបាញ់ទៅតែឯងអត់មានអីទៅទប់ទល់ពីខាងទៅខ្សែមកវិញគឺម្ជុលអំពីរវាអត់ប្រាប់ទេហើយគឺអញ្ចឹងមានន័យថាអាគុយនេះវាទប់ទល់បានវិញហើយអញ្ចឹងបាញ់ម៉ាស៊ីនទៅគឺយើងដឹងថាវាឡើងឥឡូវខ្ញុំបាញ់មក5អំពីរហ្នឹងហើយខ្ញុំញាក់ចុះបាទញាក់អញ្ចឹងទៅប្រើបានអាគុយមួយនឹងប្រើបានបងថាអាគុយធំទៀតអាហ្នឹងប្រភេទប្រមាណអំពីរចេះ7អំពីរហ្នឹង7អំពីរបាទបាក់អាគុយម៉ូតូដូចគ្នាតែអានេះអាប្រភេទម៉ូតូពួកអាពួកអាគ្លីកស្រីថ្មីអាគ្លីកស្រីថ្មីអាស្គូពីស្រីថ្មីដែលថាដេស្ងាត់ណាយើងចុចដេស្ងាត់ទៅដេតែអត់មានដំដេទេវាប្រើក្បាលត្រឡោកដេហ្មងតែអញ្ចឹងវាត្រូវការប្រើអំពីមូលត្រឡោកដើម្បីមូលលមូលម៉ាស៊ីនឲ្យឆេះហើយអញ្ចឹងវាប្រើអាគុយធំបើថាអាគុយបើថាម៉ូតូទូទៅប្រើដំដេអាដំដេមកក្តាប់ដៃហ្នឹងគឺអាចុចទៅឆាត់ឆាត់ហ្នឹងអាហ្នឹងវាប្រើអាគុយតា4អំពីទេតែនេះ7អំពីប្រហែលជា7អំពីបាទអូខេបងប្អូនខ្ញុំសូមបញ្ចប់វីដេអូតែត្រឹមនេះសិននឹងហើយបងប្អូនមានការញញឆ្ងល់អីក៏ខមមិនខាងក្រោមបាទ YouTube នេះមកបាទខ្ញុំនឹងជួយឲ្យយោបល់ទៅឬមួយក៏បងប្អូនមានយោបល់អ្វីដែលល្អចឹងនឹងទៀតក៏ជួយចែករំលែកយោបល់គ្នាហ្នឹងហើយជួយចែករំលែកគ្នាបាទអរគុណច្រើន